សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបានជាមកតាមដានព័ត៌មានថ្មីមួយទៀតហើយជាមួយនឹងខ្ញុំបាទ Admin Channel Share Watt បាទយើងមកស្គាល់បុរសជប៉ុនតែម្នាក់គត់ដែលស្ថិតនៅក្នុងព្រឹត្តិការណ៍ទម្លាក់គ្រាប់បែកអានអាតូមិកទាំងពីរលើកបាទលោកតាយ៉ាម៉ាគូស៊ីជាមនុស្សតែម្នាក់គត់ត្រូវបានរដ្ឋាភិបាលទទួលស្គាល់ជាអ្នករស់នៅរស់រានមានជីវិតក្នុងហេតុការណ៍ទម្លាក់គ្រាប់បែកអាតូមិកលើទីក្រុងហ៊ីរ៉ូស៊ីម៉ានិងនាហ្កាសាគីនៅចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2លោកតាយ៉ាម៉ាគូស៊ីត្រូវបានគេដាក់ឈ្មោះថ្មីឲ្យថាលាក់គីឬក៏សំណាងព្រោះលោកតាអាចគេចផុតពីឥទ្ធិពលក្របបែកមហាប្រឡាយទាំងនេះរហូតបន្តជីវិតរស់នៅបានរាប់សិបឆ្នាំបន្តទៀតនៅថ្ងៃទី6ខែសីហាឆ្នាំ1945លោកតាយ៉ាម៉ាគូស៊ីបានធ្វើដំណើរបែបកិច្ចការជំនួញឲ្យក្រុមហ៊ុនមីសុយមីស៊ីនៅទីក្រុងហ៊ីរ៉ូស៊ីម៉ាស្រាប់តែមានយន្តហោះទម្លាក់គ្រាប់បែកអាមេរិកប្រភេទ B-29 បានទម្លាក់គ្រាប់បែកអាតូមិកមានរហស្សនាមថា Little Boy ឬក៏ក្មេងតូចទាំងព្រឹកនៅម៉ោង 8:15 នាទីសម្រាប់ប្រជាជនជប៉ុនជាង150,000នាក់ផងដែរលោកបានរៀបរាប់ប្រាប់សារព័ត៌មានអង់គ្លេស The Times ថានៅថ្ងៃកើតហេតុជាថ្ងៃមេឃស្រឡះល្អណាស់ហើយមិនមានអ្វីខុសប្រក្រតីតទៅសោះគណៈពេលខ្ញុំដើរទៅផែកន្លែងការងារខ្ញុំបានឮសំឡេងយន្តហោះមួយគ្រឿងខ្ញុំងើយមើលទៅពីលើមេឃឃើញហើយឃើញ B-26 ទម្លាក់ឆាត់យងចំនួន2រំពេចនោះវាដូចជាចាំងពន្លឺថ្ងៃភ្លេចបន្តិចក្រោយមកស្រាប់តែទុះដល់ដីតែម្ដងដល់ខ្ញុំឈរនៅចម្ងាយ3គីឡូម៉ែត្រពីកន្លែងដែលក្របបែកធ្លាក់សំណាងខ្ញុំបានរត់ចូលទៅក្នុងជំរំការពារការវាយប្រហារតាមអាកាសតន់បន្ទាប់ពីត្រូវកម្លាំងផ្ទុះគាត់បានរលាកស្ទើរពេញខ្លួននិងខ្លាំងជាងគេត្រង់ដំណាក់លើរាងកាយធ្វើឲ្យគាត់ងងឹតភ្នែកបណ្ដោះអាសន្នក្រោយមកលោកត្រូវបានគេបញ្ជូនទៅព្យាបាលនៅស្រុកកំណើតក្នុងទីក្រុងណាហ្កាសាគីចម្ងាយប្រមាណជា300គីឡូម៉ែត្រពីទីក្រុងកើតហេតុនៅទីនោះបានរយៈពេល3ថ្ងៃពោលគឺថ្ងៃទី9សីហាឆ្នាំ1945វេលាម៉ោង 11:02 ព្រឹកសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកមួយទៀតឈ្មោះថា Fatman គឺបុរសកន្ត្រាក់កន្ធត់សម្លាប់មនុស្សជាង 70,000 នាក់រហូត6ថ្ងៃក្រោយនៅថ្ងៃទី15សីហាជប៉ុនបានចោះចាញ់សង្គ្រាមប្រកាសចោះចាញ់សង្គ្រាមផងដែរទោះជាយ៉ាងណាគ្រួសាររបស់លោកតាបានទទួលរងឥទ្ធិពលគ្រាប់នេះយ៉ាងធ្ងន់ធ្ងរតែអាចបន្តជីវិតរស់នៅជាច្រើនឆ្នាំទៀតរហូតដល់ឆ្នាំ2010ជាអកុសលលោកតាបានទទួលមរណភាពនៅថ្ងៃទី4ខែមករានៅអាយុ93ឆ្នាំដោយសារតែជំងឺមហារីកក្រពះកូនប្រុសរបស់លោកតាឈ្មោះថាកាតូស៊ីជាកុមារតូចកាលសម័យនោះបានស្លាប់ក្នុងឆ្នាំ2005នៅអាយុ49ឆ្នាំដោយសារមហារីកដូចគ្នាកូនស្រីរបស់គាត់ក៏ដូចគ្នាបានស្លាប់ក្រោយការកើតហេតុដោយសារទទួលចំហាយវិសុទ្ធកម្មរបស់គ្រាប់បែករីឯភរិយាលោកតាក៏បានស្លាប់នៅឆ្នាំ2009នៅជំនឿយុអាយុ88ឆ្នាំដោយសារជំងឺមហារីកថ្លើមផងដែរបាទគឺគាត់បានស្លាប់នៅក្នុង
ជំងឺមហារីកទាំងអស់នៅក្នុងគ្រួសាររបស់គាត់ទាំងកូនប្រពន្ធហើយនិងរូបគាត់ផ្ទាល់ផងដែរគឺនេះគឺដោយសារតែចំហាយនៃវិសុសកម្មនៃក្របបែកនោះក៏មិនដឹងទៅធ្វើឲ្យគាត់មានជំងឺមហារីកទាំងគ្រួសារគឺស្លាប់ដោយជំងឺមហារីកទាំងអស់ផងដែរបាទអត្ថបទនេះគឺខ្ញុំបាទដកស្រង់មកចេញពីគេហទំព័រលុយកប់ផងដែរបាទបើសិនជាចង់មើលវីដេអូនិងមើលព័ត៌មានបន្ថែមពីព័ត៌មាននេះគឺអាចចូលទៅកាន់គេហទំព័រលុយកប់ផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះបាទក៏សូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទបងធំអ្នកលេងជប៉ុនសង្ងំនៅថៃជាង14ឆ្នាំត្រូវចាប់ខ្លួនក្រោយអង្គុយបង្អួតតាក់អតីតបងធំក្រុមអ្នកលេងយ៉ាគូសាជប៉ុនត្រូវបានចាប់ខ្លួននៅប្រទេសថៃក្រោយពីរត់គេចជាង14ឆ្នាំបន្ទាប់ពីរូបថតសាក់លើដងខ្លួនត្រូវបានគេចែកចាយពីពេញបណ្ដាញសង្គមអ៊ីនធឺណិតលោកតាសាស៊ីរៃអាយុ74ឆ្នាំគឺជាបងធំរបស់ក្រុមអ្នកលេងយ៉ាគូសាបានរត់គេចទៅសង្ងំនៅក្នុងប្រទេសថៃចាប់តាំងពីឆ្នាំ2003ក្រោយពីសម្លាប់ក្រុមអ្នកលេងផ្សេងទៀតឈ្មោះថាអូតូប៊ីដែលជាបងធំរងនៃក្រុមអ្នកលេងកាមីយ៉ាជាក្រុមបដិខាជាលទ្ធផលសមាជិកក្រុមរបស់លោកទាំង7នាក់ត្រូវបានចាប់ញាត់គុកចំនួន12ទៅ17ឆ្នាំចំណែកលោកស៊ីរ៉ៃត្រូវប៉ូលីសចាប់ឃាត់ខ្លួនក្នុងអំឡុងពេលដើរផ្សារនៅខេត្តលោកបូរីក្រោយពីរូបថតរបស់គាត់អង្គុយមើលគេលេងអុកត្រូវបានបង្ហោះលើបណ្ដាញសង្គម Facebook កាលពីខែសីហាឆ្នាំ2017ដោយយុវជនថៃម្នាក់ដែលចូលចិត្តរូបពេញខ្លួនដែរបុរសរូបនេះបានបង្ហោះជា caption សរសេរថាពូជា idol របស់ខ្ញុំពេលខ្ញុំធំឡើងតើខ្ញុំអាចដូចគាត់បានទេបាទតែគាត់សរសេរជាភាសាអង់គ្លេសគឺ uncle you are my idol when I grow up will I look like you សារទាំងនេះត្រូវបានគេចែកចាយរំលែកតតគ្នាជាង10,000ដងហើយក៏មានអតីតសមាជិកក្រុមអ្នកលេងរបស់គាត់បានចែករំលែកផងដែររូបថតទាំងនោះត្រូវបានគេបញ្ជូនបន្តទៅកាន់ស្ថានទូតជប៉ុនរហូតមានការស៊ើបអង្កេតរួមគ្នារវាងអាជ្ញាធរជប៉ុននិងអាជ្ញាធរថៃជនសង្ស័យបានសារភាពថាខ្លួនពិតជាអតីតបងធំក្រុមយ៉ាគូសាប្រកាសមែនប៉ុន្តែមិនបានសម្លាប់គូបដិបកទេហើយជនរងគ្រោះប្រហែលជាត្រូវក្រុមតូចមួយទៀតក្នុងក្រុមយ៉ាគូសារៀបគម្រោងសម្លាប់តែប៉ុណ្ណោះស៊ីរ៉ៃបានសាងជីវិតថ្មីមួយក្នុងទឹកដីថៃនិងរស់នៅបែបជនសាមញ្ញធម្មតាដោយរៀបការជាមួយនឹងនារីថៃម្នាក់តែទើបលែងលះប្រមាណជា 2-3 ឆ្នាំមុនជនសង្ស័យមិនមានលិខិតឆ្លងដែនឬក៏ឯកសារចូលប្រទេសថៃណាមួយឡើយដំបូងលោកត្រូវបានគេចោទប្រកាន់ថាចូលប្រទេសថៃនិងរស់នៅខុសច្បាប់យ៉ាងណាអាជ្ញាធរថៃកំពុងតែរៀបចំឯកសារនិងនិរទេសជនសង្ស័យទៅកាន់ប្រទេសជប៉ុនវិញដើម្បីកាត់ទោសផងដែរជាធម្មតាការសាក់ទាំងនេះមានឈ្មោះថាបូគីគឺជាសកម្មភាពដើម្បីតវ៉ាប្រឆាំងទៅនឹងអាជ្ញាធរប៉ុន្តែធ្វើឲ្យពួកគេពិបាករកការងារធ្វើហើយបច្ចុប្បន្នសមាជិកទាំងអស់ទេដែលបានសាក់ព្រោះចង់សម្របខ្លួនជាមួយនឹងសង្គមក្រុមអ្នកលេងយ៉ាគូសាបានបង្ហាញខ្លួនជាក្រុមបង្កចលាចលក្រោយសង្គ្រាមជប៉ុននិងបានវិវត្តខ្លួនជាអង្គការអូកិតកម្មលុយរាប់លានដុល្លារដោយពាក់ព័ន្ធទៅនឹងការលេងល្បែងស៊ីសងគ្រឿងញៀនបេសាចាប្រកំចៃនិងតាមរូបភាពចំនួនផ្សេងផ្សេងផងដែរទោះបីជាគេឈ្មោះរបស់ក្រុមអ្នកលេងយ៉ាគូសាល្បីមិនសូវល្អ
ប៉ុន្តែមិនមែនជាក្រុមខុសច្បាប់ដោយក្រុមអ៊ីតាលីនម៉ាហ្វៀឬក៏ Chinese Trend ដែលជាក្រុមទាំងនេះមានស្នាក់ការរបស់ខ្លួនជាត្រង់ត្រីដោយក្រុមប៉ូលីសចំណែកឯក្រុមយ៉ាគូសាមានសមាជិកជាង 60,000 នាក់នេះបើតាមការចុះផ្សាយរបស់ BCC សមាជិកនីមួយនីមួយត្រូវកាត់ចុងម្រាមដៃដើម្បីជាការពិន័យរបស់វិន័យក្រុមបាននេះគឺជាអតីតមេដឹកនាំក្រុមយ៉ាគូសាបាទក្រុមនេះគឺត្រូវកាត់ម្រាមដៃចំនួន1គឺដើម្បីបញ្ជាក់ពីសមាជិកក្រុមឬយ៉ាងណាក៏មិនដឹងដែរបាទគឺគាត់ជាអ្នកលេងចំនួនចាស់គឺក្រុមយ៉ាគូសាដែលល្បីឈ្មោះនៅឯប្រទេសជប៉ុនបាទគឺបងធំបានរត់គេចខ្លួនមិនដឹងថាកូនចៅនឹងយ៉ាងណាទេដែលបានឃើញបងធំដែលបានរត់គេចខ្លួនរយៈពេលជាង10ឆ្នាំគឺឥឡូវនេះគាត់អាយុចាស់ហើយគឺអាចហៅលោកតាបានហើយបាទគឺចាប់បាននៅក្នុងប្រទេសថៃបាទគឺសាក់ពេញខ្លួនដែលគេចំណាំជាងគេនោះគឺសាក់របស់គាត់នេះហើយបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំងពីរនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណព្រៃមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា